ជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងចម្រោះទឹកសម្រាប់ប្រើប្រាស់ទូទៅក៏ដូចជា Water Treatment Technology និង Solution សម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំផ្ដោតទៅលើបងប្អូនដែលគាត់កំពុងតែប្រើទឹករត់ជាមួយនឹងទឹកដំឡូងដែលត្រូវការចម្រោះមួយមានតម្លៃធូរថ្លៃសមរម្យហើយប្រសិទ្ធភាពនៃការច្រោះរបស់វាប្រសើរគ្រាន់បើជាងមុនអញ្ចឹងនេះគឺជាចម្រោះទឹកដែលខ្ញុំនឹងបង្ហាញបងប្អូនលម្អិតចាទាំងប្រសិទ្ធភាពនៃការច្រោះទាំងប្រភពទឹកបែបណាដែលយើងគួរតែជ្រើសរើសចម្រោះបែបនេះយកមកប្រើហើយរយៈពេលនៃការផ្លាស់ប្ដូរតម្រងផ្សេងៗអញ្ចឹងមុននឹងចូលដល់សេចក្តីលម្អិតសូមរំខានបងប្អូនជួយ Subscribe Channel YouTube របស់ខាងយើងម្នាក់មួយផងនេះគឺយើងហៅថាចម្រោះ3ជាន់ចាប់ជាប់គ្នា20អ៊ីងប្រភេទ Slim តូច3 stage water filter 20អ៊ីងបើយើងនិយាយពីតម្លៃរបស់វាតែ$85ទេចាក្នុងហ្នឹងបងយកទៅគឺមានតួចម្រោះមានតម្រងខាងក្នុង1 2 3ដែលតម្រងគឺយើងដាក់ទៅតាមប្រភេទទឹកក៏ដូចជាបញ្ហាទឹកដើមរបស់បងប្អូនចាមានកែងចាប់មានកងដោះអីផ្សេងមកកាផ្លេជាទូទៅសម្រាប់ចម្រោះបែបនេះខាងខ្ញុំ free សេវាដឹកជញ្ជូនបងប្អូនណាចាអញ្ចឹងសួរថាតើចម្រោះនេះគឺប្រើសម្រាប់ប្រភេទទឹកបែបម៉េចបងប្អូនជាទូទៅខ្ញុំ recommend សម្រាប់តែទឹកប្រភព2ទេចាទី1គឺទឹករត់ចាទឹករត់គឺបងប្អូនត្រូវការដកម្ដងទៀតនៅកកដីកំទេចកំទីក្លិនខ្លនិងកាត់ល្មាស់ដែលមាននៅក្នុងទឹកជុតនេះគឺអូខេមែនតើហើយប្រសិទ្ធភាពនៃការច្រោះរបស់វាគឺបានតែ60ទៅ70%ចាចំពោះទឹកដំឡូងមួយទៀតគឺសម្រាប់បងប្អូនដែលគាត់ប្រើទឹកលក្ខណៈថាថ្លាទេតែបញ្ហាកបោចាដូចគ្នាដែរអញ្ចឹងសម្រាប់ទឹកដំឡូងជាទូទៅគឺវាដកជារួមកកដីកំទេចកំទីកាត់ល្មាស់ហើយនិងកបោប្រសិទ្ធភាពនៃការច្រោះរបស់វាបានខ្ទង់ត្រឹមតែ30ទៅ50%ចាដូចជំរាបជូនខាងដើមអញ្ចឹងបងប្អូនដែលគាត់ត្រូវការចម្រោះដែលមានតម្លៃធូរថ្លៃសមរម្យហើយប្រសិទ្ធភាពប្រសើរជាងមុនចាអញ្ចឹងគឺអូខេមែនតើតម្រងរបស់វាជាទូទៅគឺមាន3អញ្ចឹងបើសិនជាករណីបងប្រើទឹករត់ណាទី1គឺគេប្រើតម្រងសលៃគឺបងប្អូនអាចជ្រើស5ឬក៏1មីក្រុងអីចឹងទៅបងប្អូនណាចាគាត់ថាមីក្រុងគឺជារុនច្រោះរបស់តម្រងហើយបើសិនជារុនច្រោះតូចធ្វើឲ្យគុណភាពទឹករបស់វាប្រសើរជាងមុនសលៃនេះគឺយើងហៅថាសលៃ20អ៊ីងដែលមានប្រវែង51 cm មកកាត់6ហ៊ុនបងប្អូនណាចាហើយតួនាទីរបស់វាគឺសម្រាប់ដកច្រោះនៅកកដីកំទេចកំទីដែលមាននៅក្នុងទឹកជាទូទៅរយៈពេលនៃការផ្លាស់ប្ដូរចា3ទៅ6ខែដូរម្ដងប៉ុន្តែវាក៏តាមគុណភាពទឹកដើមរបស់ពុកម៉ែបងប្អូនជាស្ដែងផងដែរបើសិនជាទឹករបស់យើងរៀងអត់សូវស្អាតទឹករត់ដូចគ្នាមែនប៉ុន្តែកន្លែងខ្លះក៏រៀងស្អាតកន្លែងខ្លះក៏រៀងកកអញ្ចឹងទៅជាពិសេសគឺទឹករត់នៅតាមបណ្ដាខេត្តផ្សេងណាបងប្អូនហើយតម្លៃធូរថ្លៃសមរម្យមែនតើបងប្អូនតែ$3កន្លះទេក្នុងហ្នឹងបើសិនជាបងយកបរិមាណច្រើនជាទូទៅខាងយើងក៏មានបញ្ចុះតម្លៃទៅតាមចំនួនដែលបងកំងផងដែរចាចន្លោះពី5ទៅ40%ចូលដល់តម្រងទី2សម្រាប់ទឹករត់គឺយើងប្រើនៅតម្រង CTO Carbon Block ដែលតួនាទីរបស់វាចាសម្រាប់ដកនៅពពួកក្លិនchlor organic color ដែលមាននៅក្នុងទឹកជាទូទៅរយៈពេលនៃការផ្លាស់ប្ដូរ4ទៅ6ខែយើងដូរម្ដងតម្លៃរបស់វាតែ$8ទេពុកម៉ែបងប្អូនចាហើយដូចគ្នាដែរជាទូទៅតម្រងគឺយើងមានការបញ្ចុះតម្លៃទៅតាមចំនួនដែលបងកំងនៅចន្លោះពី5ទៅ40%ចំពោះទី3ដែលបងប្អូនប្រើទឹករត់គឺយើងប្រើសលៃមកតង់ទៀតបងប្អូនអញ្ចឹងបើន័យថាសលៃគឺយើងប្រើ2តង់ណាករណីបងប្រើបែបហ្នឹងទី1គឺខ្ញុំ recommend ឲ្យបងប្រើសលៃប្រភេទ5មីក្រុងហើយចុងក្រោយគេហ្នឹងគឺបងប្រើសលៃ1មីក្រុងសលៃបងប្អូនដូចគ្នានឹងទី1ដែរតួនាទីគឺដកកកដីកំទេចកំទីពពុះប៉ាតិគីលដែលមាននៅក្នុងទឹកចាយើងត្រូវការដកច្រោះម្ដងទៀតដើម្បីឲ្យប្រកាសថាអូទឹករបស់យើងកកហ្នឹងគឺវារៀងស្អាតល្អជាងមុនច្រើនអញ្ចឹងបងប្អូនរយៈពេលនៃការដូរគឺ1ទៅ3ខែដូរម្ដងចាតម្លៃ$3កន្លះណាបងប្អូនចារយៈពេលនៃការផ្លាស់ប្ដូរក៏វាទៅតាមទី1គឺគុណភាពទឹកដើមរបស់ពុកម៉ែបងប្អូនជាស្ដែងទី2គឺទៅតាមចាលក្ខណៈថាបរិមាណទឹកដែលបងប្អូនប្រើតិចឬក៏ច្រើនអីចឹងទៅហើយមួយទៀតសំខាន់ហ្នឹងគឺថាឧទាហរណ៍ថាទី1នេះតម្រងទី1នេះវានៅមុខគេវាធ្វើការធ្ងន់ជាងគេអញ្ចឹងគឺចាំបាច់ណាបងប្អូនត្រូវការរៀងលក្ខណៈថាដូររៀងញឹកជាងគេអញ្ចឹងណាបងប្អូនចាចូលដល់ទឹកដំឡូងជាទូទៅទី1គឺយើងប្រើសលៃណាបងប្អូនចាទី2គឺយើងប្រើកាបោនទី3ហ្នឹងរៀងប្លែកជាងទឹករត់គឺយើងប្រើរេស៊ីនអីគេទៅរេស៊ីនគឺជា softener ចា filter វាដកនៅពពុះហាត់នៃកបោដែលមាននៅក្នុងទឹកអ៊ីយ៉ុងកាល់ស្យូមម៉ាញ៉េស្យូមដែលមាននៅក្នុងទឹកចានិយាយទៅគឺបន្ទន់ទឹកនឹងឯងបងប្អូនចាជាទូទៅ4ទៅ6ខែយើងដូរម្ដងសម្រាប់តម្រងមួយនេះតម្លៃរបស់វា$8ចាចំពោះតម្លៃតម្រងចាបងយកច្រើនគឺមានការប្រម៉ូសិនបញ្ចុះតម្លៃដូចគ្នាមិនថាសលៃកាបូនគឺឬក៏រេស៊ីនទេដែលការបញ្ចុះតម្លៃនេះគឺយើងមាន5ទៅ40%តាមចំ
នួននៃបងកំងអញ្ចឹងបងប្អូនចាអញ្ចឹងបើសិនជាពុកម៉ែបងប្អូនមានបញ្ហាដូចដែលបានរៀបរាប់ហើយត្រូវការចម្រោះមួយឲ្យត្រូវតាមបញ្ហាទឹកដើមរបស់បងប្អូនចាអាចឆែកជាមួយនឹងខាងយើងបានហើយខ្ញុំបញ្ជាក់ជុតនេះគឺប្រើសម្រាប់ទឹកខ្ញុំ recommend សម្រាប់ទឹករត់ហើយនឹងទឹកម្ដងចាអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចឆាតតាម Telegram ដែលខ្ញុំមានដាក់នៅក្នុង description ចាលក្ខណៈថាការសរសេរសម្រាយអីផ្សេងនៅក្នុងហ្នឹងចាឬក៏បងប្អូនអាចឆាតទៅក្នុង page ដែលមានឈ្មោះដូច channel YouTube អញ្ចឹង Best Team Water Engineering ចាជាចុងក្រោយសូមអរគុណច្រើនពុកម៉ែបងប្អូនដែលតែងតែតាមដានចាវីដេអូរបស់ខាងយើងរហូតមកហើយដូចជំរាបជូនគឺរំខានបងប្អូនកុំភ្លេចជួយ Subscribe Channel YouTube ម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីក៏ដូចជាវីដេអូថ្មីតាក់ទងនឹងចម្រោះទឹកលំអិតហើយនឹងបញ្ហាក៏ដូចជារបៀបនៅក្នុងការដោះស្រាយបញ្ហាទឹកផ្សេងអរគុណច្រើនពុកម៉ែបងប្អូនជម្រាបលា